ពីពិបសួរសួស្តីកូនកូនទាំងអស់គ្នាតើកូនកូនទាំងអស់គ្នាសុខសប្បាយជាទេចា៎អ្នកគ្រូឈ្មោះម៉ាផាឡាជាគ្រូបង្រៀននៅសាលាបឋមសិក្សាវត្តបូក្រុងសៀមរាបខេត្តសៀមរាបចា៎អញ្ចឹងដោយសារតែស្ថានភាពនៃជំងឺ Covid-19 ដែលរដ្ឋាភិបាលនៅប្រទេសកម្ពុជាក៏ដូចជាប្រទេសដទៃៗទៀតនៅលើពិភពលោកចា៎កូនកូនទាំងអស់គ្នាក៏មិនបានទៅរៀននៅសាលាពេញលេងដែរដោយសារដោយកូនកូនទាំងអស់គ្នាត្រូវរៀននៅសាលាផងហើយកូនកូនត្រូវរៀនទៅតាមចា៎ ពីចង гай តាមបណ្ដាញប្រព័ន្ធសង្គមនានាផងដែរអញ្ចឹងกระทรวงអប់រំយុវជននិងកីឡាក៏បានអនុញ្ញាតឲ្យអ្នកគ្រូបានមកបង្រៀនពីចង гай ជូនបងប្អូនកូនកូនទាំងអស់គ្នាដើម្បីសិក្សាបន្ថែមផងដែរចា៎ដែលកូនកូនទាំងអស់គ្នាអាចរករបៀបបាននៅតាមគេហទំព័រ Facebook របស់กระทรวงអប់រំយុវជននិងកីឡា YouTube និងទូរទស្សន៍ជាតិកម្ពុជានិងទូរទស្សន៍ដទៃៗទៀតដែលមាននៅក្នុងតំបន់របស់បងប្អូនទាំងអស់គ្នាផងដែរចា៎ អញ្ចឹងថ្ងៃនេះកូនកូនទាំងអស់គ្នាបានមកជួបអ្នកគ្រូម្ដងទៀតហើយដែលអ្នកគ្រូនឹងបង្រៀននៅមេរៀនគណិតវិទ្យាថ្នាក់ទី6ជាបន្តអញ្ចឹងកុំអើខាត់ពេលយូរកូនកូនទាំងអស់គ្នាត្រូវអឺត្រៀមរៀបចំសម្ភារៈតែមុននឹងត្រៀមកូនកូនកុំភ្លេចណាត្រូវអនុវត្តទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលដែលឲ្យកូនកូនទាំងអស់គ្នាត្រូវតែមានរក្សាអនាម័យរៀងដែរនឹងសាប៊ូឬទឹកអាកុលឬជែលឲ្យបានញឹកញាប់ជាពិសេសទៅទៀតបើកូនកូនចេញទៅក្រៅឬក៏ទៅសាលារៀនកូនកូនកុំ គំលាតតោះឥឡូវរៀបចំសម្ភារៈមកមានដូចជាសៀវភៅគណិតវិទ្យាថ្នាក់ទី6ចាប៊ិចខ្មៅដៃបន្ទាត់ចូលលុបផឺតកដាឈ្នួនឬក៏ដីសដើម្បីចូលរួមរៀនជាមួយអ្នកគ្រូចាមិនដែរកូនកូនទាំងអស់គ្នាត្រៀមសម្ភារៈរួចហើយនៅកូនចាអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាបានត្រៀមរៀបចំសម្ភារៈរួចហើយអញ្ចឹងកូនកូនទាំងអស់គ្នាចាំឆ្ល lãi សំណួរអ្នកគ្រូណាតាគណិតវិទ្យាថ្នាក់ទី6យើងថ្ងៃមុនរៀនអំពីមេរៀនអ្វីកូន ចាកណិតវិជាឆ្នាំទី6យើងលើកមុនគឺរៀនអំពីពហុគុណរួមតូចបំផុតចាអញ្ចឹងពហុគុណរួមតូចបំផុតដូចមួយដៃដែលហៅថាពហុគុណរួមតូចបំផុតចាដែលហៅថាពហុគុណរួមតូចបំផុតគឺជាពហុគុណដែលមានតម្លៃតូចជាងជាងគេចាមានន័យថាពហុគុណដែលមានតម្លៃតូចជាងគេគឺជាពហុគុណហុគុណរួមដែលមានតម្លៃតូចជាងគេគេហៅថាពហុគុណរួមតូចចា ម្ចាស់កិច្ចការផ្ទះដែរអ្នកគ្រូបានឲ្យកូនកូនយកទៅធ្វើហ្នឹងកូនកូនបានធ្វើហើយនៅកូនតោះឥឡូវយើងចូលរួមកែជាមួយអ្នកគ្រូមកចា៎នេះគឺជាកិច្ចការផ្ទះដែរអ្នកគ្រូបានឲ្យកូនកូនយកទៅធ្វើនៅផ្ទះចា៎អញ្ចឹងកូនកូនចូលរួមកែកំណែកិច្ចការផ្ទះជាមួយអ្នកគ្រូដើម្បីធ្វើការផ្ទៀងទីងផ្តតោះចំឡាយ អ្នកគ្រូកែឲ្យតែមួយទេចំណិតកហើយខនឹងកនឹងអ្នកគ្រូមានចម្លើយឲ្យស្រេចតែម្ដងកនឹងកយកទៅផ្ទៀងផ្ទាត់ទៅបានហើយចា៎អញ្ចឹងអឺរោគពហុគុណរួមតូចបំផត់រោគពហុគុណរួមតូចបំផត់អានេះ នៃអីគេចាអ្នកគ្រូដាក់ឲ្យមកមានកកចាព5និង10តាស្មើនឹងប៉ុនប្រមាណអញ្ចឹងដើម្បីរកពហុគុណរួមត ույ បំផត់នៃចំនួនពីរនេះគឺតំបងគឺយើងត្រូវបំាយអឺគឺយើងត្រូវរកពហុគុណនៃចំនួន1 1សិនចាអញ្ចឹងពហុគុណនៃនៃនៃ5ពហុគុណនៃ5មានអីខ្លះ ពាក្យហុក <tie lui> so ុននៃ5គឺប្រហែលកូនចាគឺដល់អគឺ5ខ្លួនឯងចាគឺ5ខ្លួនឯងតទៅមកគឺ10តទៅមកគឺ15ចាឲ្យនឹងមាន20ចាឲ្យ25ហើយ30ចាឲ្យមានតច្រើនតទៅទៀតចា ព <sansi> ហ <tôi> ុគ <tôi> ុណ <tôi> នៃ5បន្តមកយើងរោពហុគុណនៃ10ចាពហុគុណនៃ10មានអីខ្លះពហុគុណនៃ10គឺចាគឺ10ខ្លួនឯងនិងចាគឺ10ចា20 30 40 50ចា60ចានឹងមានច្រើនទៀតចាឥឡូវយើងរោពហុគុណរួមរបស់វាទាំងពីរមើលតាមាន មានអឺប្រហែលខ្លះចាគឺ10ចា20មានទេកូនចា20ក៏មានដែរចា2:30ក៏មានដូចគ្នាដែរមានច្រើនបើមិនយើងទៅសេកាន់តច្រានគឺឃើញរួមមានរួមកាន់តច្រានទៀតចាអញ្ចឹងយើងឃើញហើយថាតើមួយណាជាពហុគុណរួមចាគឺ10អញ្ចឹង10គឺជាពហុគុណរួមនៃ 5និង10អញ្ចឹងយើងសរសេរពដូចនេះព5និង10ស្មើនឹងស្មើនឹង10នេះគឺស្មើនឹង10ចា៎នេះគឺជាចម្លើយហើយកូនទីងគាត់មើលមើលតើត្រឹមត្រូវទេកូនចា៎ហើយចំណុចខនិងចំណុចកនេះ អ្នកគ្រូក៏មានចម្លើយជាស្រេចអ្នកគ្រូបានរៀបចំជាស្រេចមកហើយកូនៗចាំផ្ទឹមតណា ចាឥឡូវតោះយើងអានចម្លើយជាមួយអ្នកគ្រូមកបាទអញ្ចឹងយើងទៅចំណុចខចាស់កអ្នកគ្រូបានធ្វើជាមួយនឹងកូនដូចហើយបានកូនៗបានឃើញបែបនេះហើយចំណុចខខគឺយឺរោប្រពន្ធនៃ4នឹង5 8ប្រពន្ធរួមតូចអញ្ចឹងប្រពន្ធនៃ4គឺ4 8 12 16 20 24 28នឹង30 ២ហើយនឹងមានច្រើនទៀតគ្រូចត់ចត់ទៅទៀតហើយពហុគុណនៃ8គឺមាន8 16 24 32 40 48 56និង60 64ចា៎អញ្ចឹងយើងឃើញថាពហុគុណរួមរបស់វាគឺមាន5 8ពហុគុណរួមតូចប៉ុន្តែពហុគុណរួមបន្តទៀតមានច្រើនតទៅទៀតបន្តែយើងយកតែ1ទៅគឺ5 8ចា៎គឺដូចនេះពហុគុណនៃរួមនៃ4និង8គឺ5 8ចា៎ដល់ពេលខពហុគុណរួមនៃ6និង10 វិញតែមានអ្វីទៅក្រុមរូបគុណនៃ6គឺមាន6 12 18 24 30 36 42 48ចា៎ហើយនៅព្រោះគុណនៃ12គឺមាន12 24 36 48 60 72 84ដែលមានច្រើនតទៅទៀតចឹងយើងរកឃើញព្រោះគុណរូបរបស់វាក៏យើងសរសេរប្រមាណតួហ្នឹងឃើញថាវាមាន4ទៅហើយចា៎ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគឺយើងរកតែ1ទេព្រោះគុណរូបដែលតូចជាងគេគឺ12ដូច្នេះព្រោះគុណរូបនៃ6និង12គឺ10 12ចាំម uh, ិនដែរកូនកូនទាំងអស់គ្នាទៀងទាត់មើលថាតើចម្លើយរបស់កូននិងចម្លើយរបស់អ្នកគ្រូចាដូចគ្នាកន្លែងណាហើយខុសគ្នាកន្លែងណាកូនកូនធ្វើការកែតម្រូវឡើងវិញចាអញ្ចឹងបើសិនជាអ្នកគ្រូសរសេរទៅមានភាពភ្លាត់កន្លែងណាដែលថាអឺកូនមើលទៅខុសកន្លែងកូនអញ្ចឹងគុំទៀងទាត់មើលតើជាកំហុសអ្នកគ្រូឬក៏ជាកំហុសកូនខ្លួនឯងចាហើយយើងធ្វើការកែតម្រូវចាអញ្ចឹងអរគុណកូនកូន នេះគឺពហុគុណរួមតូចដែលយើងរកតាមរយៈពហុគុណនៃមួយចំនួនមួយនីមួយចាអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងនាំកូនទៅរៀននៅមេរៀនថ្មីមួយទៀតតើជីមេរៀនអ្វីចាឥឡូវកូនកូនចាំមើយើងនឹងរៀនរកពហុគុណរួមតូចដូចគ្នាដែរព្រន្ទថានេះគឺវិធីយើងរកផ្សេងពីរវិធីរបស់មុន ចាអញ្ចឹងតោះយើងអានចំណងជើងមេរៀនជាមួយគ្នាគៀននេះវិជាធ្នាក់ទី6មេរៀនទី9តួចែករួមធំបំផុតពហុគុណរួមតូចបំផុតហើយមេរៀនដែលយើងត្រូវរៀនគឺរបៀបរកពហុគុណរួមតូចបំផុតតាមផលគុណកតាបៈធំចានៅក្នុងសិភៅទំព័រ60មេរៀននេះគឺមានកូនបំណងឲ្យកូនៗទាំងអស់គ្នាគឺ ចាស់កំណានីរោគចាពួកគុណរួមតូចបំផុតតាមផលគុណកតាបៈបៈធំដើម្បីយកទៅប្រាប់ប្រាស់នៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃក៏ដូចជាយកទៅប្រាប់ប្រាស់នៅក្នុងមេរៀនដទៃដទៃទៀតក៏ដូចជាមុខវិជ្ជាដទៃទៀតផងដែរចាអញ្ចឹងដើម្បីរោគពហុគុណរួមតូចបំផុតតាមផលគុណកតាបៈធំនោះយើងត្រូវធ្វើដូចមួយដេចចាអញ្ចឹងកូនកូនថ្នាក់គ្នាចូលរួមសិក្សាជាមួយអ្នកគ្រូចាអ្នកគ្រូមានឧទាហរណ៍ទី1 ចាជាងនកគ្រូដាក់ថាកចាកករកពហុគុណរួមតូចបំផុតកូនស្គាល់ហើយអក្សរពនឹងគឺយើងបានរៀនរួចហើយគឺពហុគុណរួមតូចបំផុតនៃ8និង10 ២ចាអញ្ចឹងដល់៣រោគភពគុណរំទោសបំផត់នៃ8និង12ហ្នឹងយើងធ្វើដូចមួយណៃចាដំបងបំផត់គឺយើងត្រូវបំបែកជាជាផលគុណចំនួនទឹកនោះជាផលគុណកតាបៈបៈធំអញ្ចឹងផលគុណកតាបៈធំគឺមានន័យថាយើងគុណនឹងចំនួនបៈធំមានន័យទេកូនចាកូនស្គាល់ចំនួនបៈធំហ៎ចំនួនបៈធំមានអីខ្លះចំនួនបៈធំ5តួដំបងតើមានអ្វីខ្លះកូនរੋនឹកបន្តិចមើលកូនរៀនរួចហើយណា អញ្ចឹងចំនួនប៉ធមនឹងគឺ5តួដំបូងនោះគឺមានមាន2មានអីទៀតកូនមាន3តើពី3មកមាន5មាន7និងមាន11ចាអញ្ចឹងកូនកូនក៏ស្គាល់ដែរថាចំនួនប៉ធមគឺជាអ្វីចំនួនប៉ធមគឺជាចំនួនដែរ មានតួដែលចំនួនគាត់ធំជាង1ហើយមានកតាតាពីទេគឺ1នឹងខ្លួនឯងមិននេះថាចំនួននោះគឺចែកដាច់តែនឹង1ហើយចែកដាច់តែនឹងខ្លួនឯងມັນអាចមានកតាលឺពី2បានទេគឺមានកតាតែ2ទេអញ្ចឹងអ្នកគ្រូបានប្រាប់កូនបាញ់មិញថាចំនួនបកធំមានអីខ្លះចំនួនបកធំមិញមិញអោមានមាន2មាន3មាន5មានអឺ ចា2 3 5 7ចាមានមាន2មាន3មាន5មាន7និងមាន11ចានេះបូនចំណាំកន្លែងនេះតិចមកចាចំនួនបកធំគឺមានប៉ុណ្្នឹងចាំដើម្បីអឺរោគពហុគុណរុំទៅបំផត់តាមផលគុណកត្តាបកធំគឺយើងត្រូវបំបាច់ចំនួននោះជាផលគុណកត្តាប្របកធំចាឥឡូវយើងមើល8 8មាន អឺត្រូវយកបកកតាឲ្យត្រូវមានកតាបឋមអីខ្លះចាអញ្ចឹងយើងត្រូវយក8 8នេះយើងចែកចេញមកអាយើងចែកជាមួយនឹងចំនួនបឋមចាដើម្បីបានកតាបឋមនឹងចែកនឹងចំនួនបឋម8យើងចែកប្រមាណតំបងយើងចែកនឹងតួមួយគេបងអស់តើ8អាចចែកដាក់នឹង2ទេចាគឺចែកដាក់នឹង2ចាអញ្ចឹង8ចែក2បាន4អញ្ចឹង4យកទៅចែកនឹងប៉ុន្មានទៀតចាគឺចែកនឹង2ដដែលទៀត ចាបានមិនបាន2អញ្ចឹងចែកនឹង2បាន1ចាអចាអញ្ចឹង8នេះមានតួគុណមានកតាមានតួគុណចំនួនបឋមមានអីខ្លះចាមានកតាបឋមអីខ្លះដែលយើងគុណមានផលគុណកតាបឋមអីខ្លះចាគឺមាន2ចា2គុណនឹង2គុណនឹង2ចាអញ្ចឹងយើងគុណមើលតាបានស្មើ8ទេ 2 2 2ដង4 4 2ដង5 5 3ចាំមើលតទៀត12តស្មើនឹងអឺផលគុណកត្តាផលធំប្រហែលខ្លះអញ្ចឹងយើងយក12យើងយកមកចែកមក12អញ្ចឹងយើងចែកចេញមក12ចែកនឹងប្រហែលបានគុនមើលបើសិនយើងចែក12អាចចែកនឹង2បានយើងចែកបើចែកមិនបានទេយើងបន្តទៅចែកតួទី2ទៀតអញ្ចឹង12យើងចែកនឹង2បានបានចាបាននេះបាន5 1 ច6ចែកឯមែនចែកនឹង2 ꓕ បានប៉ុន្មានកូនបាន3ចាអញ្ចឹង3ចែកនឹង3បាន1អញ្ចឹង12យើងបានកត្តាប្រធមមានដូចជាចា2គុណនឹង2ហើយគុណនឹង3ឥឡូវយើងគុណមកស្មើ12ទេ2 2ដង4 4 3ដង10 12ចាឥឡូវយើងសរសេរចំនួនទាំងនោះជាផលគុណកត្តាប្រធមរួចហើយយើងធ្វើម៉េចទៀត ច sea... ាគឺយើងជ្រើសរើសយកកតាបៈធំរួមកតាបៈធំរួមមានដូចខ្លះ2យើងយក1ចាមាន2នេះចាហើយមាន2នេះទៀតចាមាន3 3អត់រួមទេប៉ុន្តែគឺយើងត្រូវតែយកដូចគ្នាចាហើយនឹង2ក្រោយពីយើងជ្រើសរើសយកកតាបៈធំរួមហើយយើងគុនចាគុនកតាបៈធំរួមនឹងមិនរួមបាញ់ចូល បัญជោគ្នាគឺយើងគុណបัญជោគ្នាទាំងអស់គុណនឹងរូបអារូមនឹងមិនរួមអញ្ចឹងយើងបានដល់ខ្លះចា៎វាស្មើនឹងឥឡូវយើងសរសេរសិនមកណាមកនឹង2គុណនឹង2គុណនឹង3គុណនឹង2សរសេរបែបនេះក៏បានគឺស្មើនឹង2គុណនឹង2គុណនឹង2គុណនឹង3ក៏ក៏បានដូចគ្នាដែរចា៎តើឃើញនឹងមិនបានកូន ខឹងប្រហែលខឹកស្មើប្រហែល២ម្ដង4 4 3ម្ដង12 12 2ម្ដង24 24ចឹងគឺបាន24ដូចនេះយើងឃើញហើយដូចនេះពពួកជនរំទួយបំផុតនៃ8និង12 ស្មើនឹង24ចា៎ខ្ញុំមកដល់គុនពួកអ្នកគ្នារបៀបរោគពុខុនរុំតូចបំផត់តាមរយៈផលគុនកថាបដ្ឋមនិងរបៀបរោគពុខុនរុំតូចបំផត់តាមរយៈពុខុនដែលយើងរោគមេរៀនមុនគឺអឺមេរៀនណាអនុវត្តតាមវិធីណាដែលលឿនជាងចាតាមវិធីនេះគឺមើលតើគឺលឿនជាងបកគុណយល់គឺលឿនបំផត់ចាអញ្ចឹងយើងតទៅទៀត ចាអ្នកគ្រូសំលប់កន្លែងនេះចាប៉ុន្តែចំនួនបកធំអ្នកគ្រូអត់លុបទេដើម្បីឲ្យកូនកូនស្គាល់ថាឲ្យវិចំនួនបកធំនោះមានអ្វីខ្លះចាអ្នកគ្រូមានមួយចំនួនទៀតគឺចំណុចចាសំឡេចចំណុចខកកនេះខចារក ព6មានន័យថាពុគុណរួមតូចបំផុតនៃចំនួន6 12និង35 6ចាអញ្ចឹងដល់3រោគហុគុណរួមតូចបំផុតនេះឃើញលូត្រាណាស់ដែលយើងបាច់បំបីចំនួន1 1ទៅនោះទៅជាផលគុណកតាបៈបៈធំអញ្ចឹង6ចា6បំបីជាកតាបៈធំមានអីខ្លះអញ្ចឹងឥឡូវ យើងធ្វើដូចមុនទៀតយើងយក6ចា6មកចែកនឹងចំនួនផលធំទាំងនេះយើងចែកនឹង2បានទេកូនចែកនឹង2បានចា6ចែកនឹង2បានប៉ុន្មានបាន3ចា3ចែកនឹងប៉ុន្មានចែក3បាន1អញ្ចឹង6វាស្មើនឹង2 * 3ចាអញ្ចឹងយើងគុណមក2 * 3ដង5 6តើមកទៀត12 ស្មើនឹងប៉ុនប៉ុមបងបបាយជាផលគុណកត្តាបាទធំយើងអត់មានភេទវាច្លាយើងមើលថាខាងនេះ12មានមានស្រាច់ហើយមាននេះកូនចាមានស្រាច់ហើយ12គឺមាន2 * 2ស្មើនឹង2 * 2 *នឹង3អញ្ចឹងយើងបំបាយចាំចែករោទីទេវាស្មើនឹង2 *នឹង2ហើយគុណនឹង3ចាហើយនឹង36ចា36នេះយើងបំបាយចេញមកបានម៉ានអញ្ចឹង36យើងយកទៅចែកនឹងចំនួនណាដែលបានខ្លះ ចែក5បាននេះអើយយើងចែកនឹងតួដំបងសិនចាយើងចែកនឹងតួដំបងសិនចាបានប៉ុន្មានចាចែកនឹង2ចែកនឹង2បានប៉ុន្មានចាបាន15 18ចាអញ្ចឹង18យុទ្ធចែកប្រហែលទៀតចែកនឹង2ទៀតចាបាន5 4ចាអញ្ចឹង9ចែកនឹង3បាន3ចែកនឹង3បាន1អញ្ចឹង 36មានកត្តាប្រធមគឺ2គុណនឹង2គុណនឹង3គុណនឹង3 2 2ដង4 4 3ដង12 12 3ដង36ចាគឺត្រឹមត្រូវហើយចាអញ្ចឹងវាស្មើនឹងឥឡូវយើងរកមានកត្តាប្រធមរួមណាខ្លះចា2ចារួមចា រួម3លេខនេះរួម3ក៏យករួម2ក៏ថារួមដូចគ្នាណាកូនណាអញ្ចឹងនេះរួម2នេះរួមនេះរួម3នេះ3នេះរួមមួយទៀតឯនេះចារួមមួយទៀតហើយរួម3បន្តมาរួម2នេះមួយចាហើយនឹង3នេះយករួមនឹងមនរួមហុំមួយគ្នាអញ្ចឹងយើងបាន2គុណនឹង3ចា2នេះ អគុណនឹង2នេះសិនកុំអោយច្រឡំដល់2គុណនឹង2សិនមកតាមលេខរៀង2គុណនឹង2គុណនឹង3គុណនឹង3ចាគុណនឹង3គុណនឹង3ចាចឹងយកបានប៉ុន្មានកូនស្មើនឹងប៉ុន្មានអ2 * 6 6 * 3 = 18 18 * 3ឃើញមិន18 * 3ចាម្ដងទៀតណាផ្លាច់ខុស2 * 2 = 4 4 * 3 អ่าខុសមែន2 2ដង4 4 3ដង10 12 12 * 3នឹកឃើញទេបជាម្ដងទៀតឃើញខុសអញ្ចឹងណាកូនកូនចាអញ្ចឹងបាន35 6 6 3អញ្ចឹងបាន35 36ចាអញ្ចឹងអ្នកគ្រូលុបចោលតែម្ដងអញ្ចឹងដូចនេះ អូចា6 12និង36ស្មើនឹងចា35 1ចាខណ្ឌវិញមួយមួយយកគូបន្ទាត់ពីក្រៅមួយ ចាហើយអានេះយើងគោះឲ្យស្អាតតិចមកយើងអាចលុបខណ្ឌនេះចោលទៅឲ្យវាស្ទើចាប៉ណ្ណឹងកូនកូនអាចចំណាំបានថានេះជាចម្លើយរបស់យើងចាអញ្ចឹងតាមរយៈនៃការ រោគពហុគុណរុំតូចបំផុតតាមយកកចំណុចកចំណុចខដែលយើងបានកូនកូនបានចូលរួមជាមួយនៅគ្រូអំបញ្ញមិញនេះកូនអាចប្រាប់អ្នកគ្រូបានទេថាដើម្បីរោគពហុគុណរុំតូចបំផុតតាមផលគុណកតាបៈធមនោះគេធ្វើដូចមួយដេចខ្លះមិញមុននៅអ្នកគ្រូអឺចេញ24យើងធ្វើអីតាមលំនាំពីលើចុះក្រោមកូននិយាយ lang វិញ ចាអញ្ចឹងដើម្បីរកផលភុគុណរួមតូចបំផតតាមផលគុណកតាបៈធម៌នេះទីមួយគឺយើងបំបាយចំនួនទាំងនោះឲ្យទៅជាកតាបៈផលគុណកតាបៈធម៌ចាបំបាយចំនួនទាំងនោះឲ្យទៅជាផលគុណកតាបៈធម៌បន្ទាប់មកគឺយើងយកកតាបៈធម៌រួមជ្រើសរើសរកកតាបៈធម៌រួមចាបន្ទាប់មកយើងយកកតាបៈធម៌និងមិនរួមគុណបញ្ចោធានចាអញ្ចឹងអ្នកគ្រូក៏បានរៀបចំជាបញ្ញត្តិដើម្បីឲ្យកូនកូន ຕົກຍົກទៅអនុវត្តនៅក្នុងការដោះស្រាយលំហាត់វិញផ្សេងចាអញ្ចឹងកូនអានបញ្ញត្តិបន្តិចមក តោះឥឡូវអានជាមួយអ្នកគ្រូបញ្ញត្តិដើម្បីរោគវិហុគុណរួមត ույ ចបំផត់នៃ២ឬច្រើនចំនួនយើងត្រូវទី1បំបែកចំនួនទាំងនោះជាផលគុណកតាបៈធំទី2ជ្រើសរើសកតាបៈធំរួមទី3គុណកតាបៈធំរួមនិងកតាបៈធំមិនរួមចាគឺយើងបានធ្វើហើយមែនទេកូនយើងជ្រើសរើសជាកតាបៈធំរួមហើយយើងគុណរួមក៏យើងគុណ មួយថា room 3ក៏យើងយក1 room 2ក៏យើងយកយក1ដូចគ្នាចា៎ហើយអត់ room ក៏យើងយកដែរមានន័យទេកូនហើយយកមកគុណចូលគ្នាតាស្មើនឹងចំនួនប៉ុន្មានអញ្ចឹងលទ្ធផលគឺជាចា៎ពួកគុណ room តូចបំបំផត់ហើយចា៎មិនដែរកូនៗទាំងអស់គ្នាអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់អ្នកគ្រូក៏មានលំហាត់ឲ្យកូនៗយកអនុវត្តដើម្បីពង្រឹងនៅបញ្ញត្តិរបស់យើងផងដែរចា៎ តាមនេះលំហັດលំហັດចូលរោគភិហុគុណរួមតូចបំផុតនៃចំនួនខាងក្រោមចាគឺមាន6មានកនិងខចាកភិហុគុណរួមនៃ6និង9និងខភិហុគុណរួមនៃ4 6និង10 12ចាឥឡូវគុនកូនទាំងអស់គ្នាគុនកូនត្រូវអនុវត្តលំហັດនេះយកសៀវភៅព្រៀងឬក្តារឈ្នួនមកដើម្បីអនុវត្តលំហັດនេះដល់ផ្្អាយទៅលើបញ្ញត្តិរបស់យើងចាឥឡូវ តោះយកមកកូនស្ពើលំហាត់នេះតើអ្នកគ្រូទុកពេលឲ្យតោះចាប់ផ្ដើមហើយយើងធ្វើតោះឲ្យអនុវត្តទៅលើអឺដល់ផ្អែកទៅលើបញ្ញត្តិរបស់យើង ចាសមិនដាច់កូនកូនទាំងអស់គ្នាបានរួចហើយនៅកូនចាឥឡូវនេះតោះយើងកូនកូនចូលរួមជាមួយអ្នកគ្រូដើម្បីធ្វើលំហាត់នេះអញ្ចឹងចូលរកពួកកូនរួមទៅបំផុតនៃចំនួនខាងក្រោមគឺមានក្នុងនេះស្រេចហើយជា6អញ្ចឹងអ្នកគ្រូដាក់ចំឡើងចំឡើង ឧបតតឲ្យស្អាតបន្តិចរោគពហុគុណរួមតូចបំផុតនៃចំនួនខាងក្រោមចម្លើយអ្នកឆ្លើយមករោគពហុគុណរួមតូចបំផុតនៃចំនួនខាងក្រោម ចាកបអូពួកគុណរួមតូចមាន6និង5និង4ចាអញ្ចឹងយើងបំាយចំនួននេះជាផលគុណកតាបៈបៈធំដំបងបំផតចាគឺ6មានកតាបៈធំអីខ្លះកូនចាគឺមាន6ចែកនឹងមានចែកនឹង2គឺមាន2គុណនឹងគុណនឹង3ចាហើយ9ស្មើនឹងមានខ្លះ ច de ាគឺ3 *នឹង3អញ្ចឹងកត្តាបឋមរួមវាមាន3ហើយ2នេះគឺអត់រួមទេក៏យើងយកដូចគ្នាចានេះយើងមានអីខ្លះចាស្មើនឹង2 *នឹង3 *នឹង3ចា2 * 3 * 3ចេះស្មើនឹងប៉ុន្មានចាស្មើនឹងអ្នកគ្រូអស់ដាក់មកខាងនេះវិញ គ្រូសេចម្លាយពីខាងនោះយកមកដាក់ខាងនេះទាំងអស់វិញដើម្បីឲ្យវាកុំឲ្យដាច់គ្នាណាអញ្ចឹងអ្នកគ្រូដាក់ចម្លាយខាងនេះផងទៀតអាហ្នឹងចាំអ្នកគ្រូលុបចោលក្រោយកុំឲ្យវាគណិតគណាត់រោគភូគុណរួមទុយបំផាត់នៃចំនួនខាងក្រោម យើងហុកូនរួមទៅបំផុតនៃចំនួនខាងក្រោមអញ្ចឹងកប6 9ចាអញ្ចឹង6ចាយើងចូលតាមរយៈការចែកណារបស់ក្នុងគ្រូបានបង្ហាញកូនហើយចាអញ្ចឹង6នេះ6យើងចែកបានប៉ុន្មានខ្លះចែកនឹងចំនួនបាក់ធំយើងបាន2មែនទេចាអញ្ចឹងបាន3 3 1អញ្ចឹងវាស្មើនឹង ចាស2 *នឹង3ហើយនឹង9 9ចែកមកអានម៉ានកូន3 3 3 1អញ្ចឹងស្មើនឹង3 *នឹង3ចាសទូលុបខ្នេះចោលមិនកុំអោយហន់ច្រឡំតបមកយើងជ្រើសរើសយកកតាបៈធំរួមមានឯខ្លះរួមចាសគឺមាន3នេះចាសនេះអត់រួមទេបន្តែយើងយកទាំងអស់ អីដឹងថាណារូមមណាមនរូមអញ្ចឹងយើងស្មើនឹងបាននឹងប៉ុន្មានស្មើនឹង2 * 3 * 3ស្មើប៉ុន្មានកូន2 * 3 * 3ស្មើប៉ុន្មាន2 * 3 = 6 6 * 3 = 18ដូចនេះអាដូចនេះអូ6 4, 5, 5, 5, 6, 6, 7. 6. 7. 9ស្មើនឹង15 18គូសពត់ឲ្យស្អាតបន្តិចមកចាចូលចំណុចខចាខខមកខាងនេះហើយនិស្សិតគ្រូរុញបញ្ញត្តិយើងនេះទៅលើឲ្យផ្ពោះបន្តិចចា មកខាងនេះម្ដាយចាខចំណេះខពហុគុណរួមតូចបំផុតនៃ4 6 12ស្មើនឹងប្រមាណអញ្ចឹងដើម្បីរកពហុគុណនៃចំនួនទាំងនេះបានយើងត្រូវបំាយចំនួន នេះមួយនេះមួយឲ្យទៅជាផលគុណកតាបៈបៈធមចឹង4មានផលគុណកតាបៈធមឲ្យ clear ខាងនេះមានទេចាគឺអយកបំបែកតាមរយៈវិធីអចែកការចែកចាការចែកចឹង4ចាចាឲ្យកូនៗមើលកុំឲ្យថាឆ្ងល់4ចែកប៉ុន្មានបានកូននេះកតាបៈធមចំនួនបៈធមឲ្យយើងមានប៉ុន្មានចែកចំនួនបៈធមហ្មងមកនេះបានកតាបៈធមហើយចឹង4ចែក2បាន2 2ចែក2បាន1 យ MM nah, ៉ាងយ <ah, ៉ាងបាទ2 * 2កតាបឋមវិធ5 6ចា6យើងរកបានឃើញស្រ័យហើយនេះ6ចាគឺ2 * 3ជាប់មកគឺ12ចា12មានកតាបឋមអីខ្លះចាគឺ12 12ចែកបានបានឥឡូវយើងមើល ចែកនឹង2បានទេចាចែក2បាន6ចា6ចែកនឹង2បាន3 3ចែក3បាន1ចឹងយ៉ាងបាន12នេះគឺបាន2 * 2 * 3 2 * 2ដក4 4 - 10 12ចា2 * 2 * 3ចាអញ្ចឹងអ្នកគ្រូប្រជាម្ដងទៀតណា2 * 2 2 * 2ដក4 2 * 3ដក6ទៅហើយចា អត់ត្មាយើងធ្វើម៉េចទីកូនជ្រើសរើសកតាបៈធមរួមនេះរួម1ចា2ក៏គេយកជាកតាបៈធមរួមដូចគ្នាកូនណានេះវា3ប៉ុន្តែមានរួមតែ2អញ្ចឹងក៏គេយកដែរចាហ្នឹងនេះចាអញ្ចឹងយើងបានអ2គុណនឹង2ចាគុណនឹង 3ស្មើនឹងប៉ុន្មាន2 3ដង6 6បីដង15 18ចានេះយើងឃើញហើយដូចនេះចាដូចនេះព4 6 12ស្មើនឹង15 3ចាចំណុចសំខាន់គឺយើងពុះបន្ទាត់ឲ្យដឹងថាជាបណ្ដាញសំខាន់ ចា៎មិនដាច់កូនកូនទាំងអស់គ្នាផ្ទៀងផ្ទាត់ចម្លើយរបស់កូនជាមួយនឹងចម្លើយរបស់អ្នកគ្រូតើត្រឹមត្រូវដែរឬទេកូនបើសិនជាត្រឹមត្រូវហើយកូនកូនទាំងអស់គ្នាអាចគ្រិះយកតើហើយបើសិនជាមិនត្រឹមត្រូវទេកូនមើលពីនិតមើលម្ដងទៀតហើយកូនពកកំណែឡើងវិញឬមួយក៏បើសិនជាកូនឆ្ងល់មិនទិនយល់ច្បាស់លាស់កូនអាចខមមិនសួរអ្នកគ្រូបានឬក៏កូនអាចទៅសួរលោកគ្រូអ្នកគ្រូរបស់កូននៅតាមថ្នាក់រៀនរបស់កូនរៀងរៀងគ្រូតែម្ដងចា៎ ជាចំក្រោយនេះអ្នកគ្រូក៏មានកិច្ចការផ្ទះសម្រាប់ឲ្យកូនកូនទាំងអស់គ្នាយកទៅអនុវត្តបន្ថែមនៅផ្ទះដើម្បីឲ្យកូនកូនទាំងអស់គ្នាកាន់តែច្បាស់នៅមេរៀនរបស់យើងបន្ថែមទៀតចា៎នេះជាកិច្ចការផ្ទះ ចាតោះអានកិច្ចការផ្ទះកិច្ចការផ្ទះចូលរកពហុគុណរួមតូចបំផុតនៃចំនួនខាងក្រោមកព8ពហុគុណរួមតូចនៃចំនួន8 16 24និងខពហុគុណរួមតូចបំផុតនៃ6 12និង25 7ចាអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះគឺមេរៀនទី9ជាមេរៀនចុងក្រោយជា មេរៀនទី9ទូចែករួមធម្មបំផុតໃນពហុគុណរួមទូយបំផត់ហើយរបៀបរកពហុគុណរួមទូយបំផត់តាមផលគុណកត្តាបឋមនេះគឺជាមេរៀនចងក្រោយនៃមេរៀនទី9របស់យើងតែមិនមានបញ្ចប់ទេយើងមានមេរៀនបន្តបន្តទៀតចាគឺនៅក្នុងទំព័រទី60គឺចាប់តែប៉ុនេះអ្នកគ្រូអរគុណគូនៗទាំងអស់គ្នាដែលបានចូលរួមរៀនពីចម្ងាយជាមួយអ្នកគ្រូ ហើយកំភិតណាធ្វើកិច្ចការព្រះដែលអ្នកគ្រូបានដាក់ឲ្យក៏ដូចជាសិលក្ខកិច្ចការនិងកិច្ចការសាលាដែរលោកគ្រូអ្នកគ្រូបានចែកជូនកូនកូនក៏ដូចជាដាក់លំហាត់ឬកិច្ចការផ្សេងៗជូនកូនកូននៅតាមថ្នាក់រៀនរបស់កូនឬលោកគ្រូចា៎កូនកូនត្រូវចាំថាការអនុវត្តការធ្វើលំហាត់ចាំកូនកូននឹងចេះកាន់តែកាន់តែច្រើនហើយមួយទៀតកូនកូនដើម្បីខ្លាចទៅជាកូនល្អកូនកូនត្រូវតែជួយធ្វើការពុកម៉ែផងដែរចា៎អ្នកគ្រូជូនពរកូននិងក្រុមគ្រួសារឲ្យមានសុខភាពល្អនិងសុខភាពល្អអរគុណជម្រាបលា